กระบี่ตาบองเมียนบังดงสมองดวงกระวีตรัฐบาลนั่งให้น้ำเมรดได้อาเด่นเหมือนเนี้ยนี่ยิ่งช่วยเวียนมาสลับเต้ให้ขนงนี้มันตู้เฉพาะได้ระบอบโอนเวียตรัฐมินเซ็ตจำนายไอ้โอนวินมิงนู้มันต้องชี้อย่างไม่เต้เติบบันใจตาตึงไปตะกองเกตินะปองเว้มันจังแต่ปองรัวปอบปองปองมันขนาดดาวตะปีเนี่ยจำนายบังแดนไว้นะมันตายมันได้อายจังให้บันจึกชมตราจะช่วยบังแดนบันให้มาวิ่งหมอกเตยชมือขยมលោកពូនមីងខ្ញុំជម្រាបសួរមិនចាំបាច់លើកដៃកគ្រូរបស់ហែងមកជម្រាបសួរយើងនោះទេហែងល្មមអស់ចិត្តហើយនៅកាលដែលឯងចង់ទៅមកកអក្លុកផ្ទះរបស់យើងនោះលោកពូនមីងសូមអញ្ជើញគួយសិនមកពួកយើងមិនមែននាំគ្នាមកលេងឯងទេតែពួកយើងតែពីអ្នកប្តីប្រពន្ធនេះនាំគ្នាមកនិយាយជាមួយនឹងឯងខ្ញុំបានសុំទោសលោកវិទូរួចហើយពីព្រោះខ្ញុំដឹងថាខ្ញុំពិតជាខុសនៅមានទៀតដែរទេតើឯងនេះនៅមានអ្វីចង់បកកហេតុទៀតដែរទៅបានយើងមិនប្តឹងឯងនេះគឺវាប្រសាហើយតើដល់ពេលណាទៅនោះទៅពួកយើងនេះអាចនិយាយគ្នាស្ដាប់បាននេះមកពីខ្ញុំឆ្លងមានរដីខាងពីហើយក៏ភ្លេចកត់ទៅថាពេលខ្លះខ្ញុំបានធ្វើខុសឲ្យខ្ញុំសុំទោសលោកពូអ្នកមីងហើយចាប់ពីនេះតទៅខ្ញុំព្យាយាមឈប់ជួបមីលដីទៀតហើយព្រោះការពីដំបូងខ្ញុំមិនជឿថាមីលដីអាចបំភ្លេចខ្ញុំបានដូចនេះទេតែពេលនេះខ្ញុំដឹងច្បាស់ហើយថាមីលដីគេស្រឡាញ់លោកវិទូគេឲ្យតម្លៃលោកវិទូខ្លាំងទៀតផងអាវាត្រូវតែអញ្ចឹងហើយបើកូនស្រីរបស់យើងមិនស្រឡាញ់កូនវិទូទេនោះមិនឲ្យតម្លៃកូនវិទូនោះតើធ្វើម៉េចនឹងកូនស្រីរបស់យើងព្រមរៀបការជាមួយនឹងកូនវិទូទៅនេះតើអញគិតថាពួកយើងចេះតែបង្ខំកូនមីលដីមែនទេបានដំបងខ្ញុំគិតថាអញ្ចឹងតែពេលនេះមិនមែនអញ្ចឹងទេគឺមីលដីខ្លួនឯងដែលគេព្រមទទួលយកលោកវិទូធ្វើជាប្តីបើបានដឹងហើយនោះតើវាអាចចប់ដែរទេហាអាដិនចាររបស់ខ្ញុំសម្រាប់មីលដីគ្មានថ្ងៃបញ្ចប់ទេតែអ្វីដែលត្រូវបញ្ចប់ពិតប្រាកដនោះគឺជាសម្បកកាយរបស់ខ្ញុំទៅវិញតាលពូអ្នកមីងខ្ញុំខូចចិត្តហើយខ្ញុំឈឺចិត្តប៉ុណ្ណានោះលពូអ្នកមីងមិនយល់ពីអារម្មណ៍របស់ខ្ញុំនោះទេក៏ប៉ុន្តែប្រហែលមានតែមីលដីម្នាក់តែប៉ុណ្ណោះដែលអាចធ្វើឲ្យខ្ញុំដឹងខ្លួនថាទ្រព្យសម្បត្តិមាសប្រាក់គឺវាសំខាន់ណាស់សម្រាប់មនុស្សយើងស្អីនឹងអាដេនឯងចង់ចោតប្រកាន់ថាកូនស្រីរបស់ជើងនេះសម្លឹងឃើញទ្រព្យសម្បត្តិរបស់កូនវិទូអញ្ចឹងហ៎បាទខ្ញុំមិនហ៊ានទេតែខ្ញុំយល់ច្បាស់នៅពេលនេះដែលមានរដីប្រាប់ខ្ញុំថាខ្ញុំព្រមមិនស្មើនឹងបាត់ជើងឆ្វេងរបស់លោកវិទូម្នាក់នោះទេអើគឺវាមិនហ្នឹងហើយកូនស្រីរបស់យើងណាគេនិយាយត្រូវហើយបកុំតែគេចេះកែប្រែគំនិតតន់នោះម្លេះមកទល់នឹងពេលនេះមិនដឹងថាពួកយើងទាំងពីរអ្នកប្តីប្រពន្ធលំបាកក្នុងការអូសទាញកូនប៉ុណ្ណានោះទេរៀនសម្លឹងមើលខ្លួនឯងផងទៅណាដេនក្រែងលោថ្ងៃក្រោយនោះឯងមានស្រឡាញ់កូនស្រីរបស់គេណាម្នាក់
គឺត្រូវប្រមើលមើលពីសមត្ថភាពរបស់ខ្លួនឯងផងឥឡូវនេះបានហើយណាចាត់ទុកថាការដែលយើងមកនេះគឺជាលើកចុងក្រោយតោះបានហើយម៉ែវាតោះណាសង្សារបណ្ដងចិត្តអើយបែងដងបងស្មងនៅឡើយបង្ហើយថ្នមពីសន្យាចិត្តអូនចិត្តបងធ្លាប់សងសច្ចាឥឡូវបងជឿចាប់ខាងណាស់ណាមីលអីដែលអូននិយាយថាបងនេះព្រៀបមិនបាននឹងបាត់ជើងឆ្វេងរបស់ប្រៃអូនបងនៅចងចាំប៉ុណ្ណឹងបានហើយមិនហ៊ានបំភ្លេចជើងមិនចាំបាច់ជុំមុខគេតទៅទៀតនោះទេអូនធ្លាប់អាណិតយល់ចិត្តភាន់ក្តីពេលនឹងបងឈឺតិចអីសំដីអូនដូរលែងទៀងពាក្យមួយគ្នាអូនភ្លេចអងហើយស្មងបងដល់ពាក្យមួយគ្នាដេញឡើយដូរចិត្តតែអូនបានសរសេរក្នុងសពុតនេះអូនលេបសំថាពូជើងស្រឡាញ់គ្នាដល់ចិត្តក្រោយខ្លាំងដងសាបងវៀងបងជឿគឺវាចប់គ្នានៅថ្ងៃនេះហើយណាមានដីព្រោះតែចិត្តក្បត់ត្រានត្រាអាយណាវាចាដែលបងធ្លាប់ស្ដាប់ពេលនឹងប្រែជាអភ័ព្វគេក្បត់លែងជប់យើងហើយសោតែទឹកភ្នែកញុំញែកឥតស្បាយចិត្តស្នេហ៍នៅថ្មីបងឈប់និយាយតែព្រោះខ្ញុំណាមិនចង់ស្ដាប់សម្ដីបងតតទៅទៀតទេហើយបើបងគិតថាប្ដីរបស់បងល្អនោះបងឈប់នាំគាត់មកទីនេះទៀតអូនវានិយាយថាម៉េចនេះជាផ្ទះរបស់ពុកម៉ែបងជាស្រុកកំណើតរបស់បងរឿងអីដែលប្អូនមកហាមឃាត់បងនោះបងដេនណាគាត់ឈឺចាប់ជាមួយនឹងបងច្រើនពេកហើយដូច្នេះបងមិនចាំបាច់នាំគាត់មកវាយដំគាត់បន្ថែមទៀតនោះទេដល់ប្អូននិយាយនេះបានន័យថាម៉េចនេះប្អូនអាណិតបងដេនឬមួយក៏ប្អូនវិញស្លាញ់បងដេនទាំងអាណិតទាំងស្លាញ់គេខ្ញុំមានចំពោះគាត់គេប្រុសតែបងនឹងហើយតែធ្វើឲ្យបងដេនទៅច្បាប់នេះប្អូនវិញប្អូននិយាយម្ដងទៀតទៅមើលប្របងដូចជាស្ដាប់មិនទាន់ច្បាស់ក្នុងចិត្តយ៉ាងម៉េចទេថាប្អូនវិញអាណិតស្រឡាញ់បងដេនក្នុងន័យអ្វីនោះខ្ញុំមិនប្រាប់បងសាកគិតមើលខ្លួនឯងតើឈប់សិនប្អូនវិញប្អូនវិញមិនអាចស្រឡាញ់បងដេនបានទេហើយបើសិនជាមែននោះពុកនឹងម៉ែប្រកាសជាបញ្ជូនប្អូនឲ្យទៅរស់នៅជាមួយបងនៅភ្នំពេញហើយមិនទេបាក់ខ្ញុំមិនទេគ្មានអ្នកណាអាចចាប់បង្ខំខ្ញុំបាននោះទេព្រោះតែបងដេនមែនទេហាវិនបើមែនទៅយ៉ាងម៉េចអូនវិញមិនក៏តែជាបែបនេះហ៎ហេតុអីក៏មិនបានគឺមិនបានទេណាវិញមនុស្សប្រុសម្នាក់នោះគឺបងបានបបងគេចោលហើយចុះហេតុអីក៏ប្អូនវិញមកត្រូវយកខ្លួនមករងជំនួសបងទៅវិញបងនឹងយករឿងនេះទៅនិយាយប្រាប់ពុកម៉ែហើយបងនិយាយទៅហើយខ្ញុំក៏ចង់ដឹងថាបានពុកខែនឹងម៉ែបានដឹងពួកគាត់ត្រូវធ្វើយ៉ាងម៉េចចំពោះខ្ញុំអញឈួតមែនទែនហើយណាប្អូនវិញអញមិនអាចដាក់ចិត្តស្រឡាញ់បងដេនបាននោះទេព្រោះតើហេតុអីទៅបងមានរដីគឺមិនអាចទៅរួចនោះទេពុកម៉ែព្រមទាំងបងកេសរា
គឺគ្មានអ្នកណាម្នាក់គាំទ្របងដែរនោះទេបាទអ្នកទាំងអស់គ្នាមិនគាំទ្រក៏នៅមានខ្ញុំម្នាក់តែវាខកដែរហើយតើគេនិយាយមែនឬមួយតើគ្រាន់តែដឹកដាក់ខ្ញុំប៉ុណ្ណោះទេមិនអាចទៅរួចទេប្របងដែរនោះគាត់គិតមកលើប្អូនវិញត្រឹមតែជាប្អូនស្រីម្នាក់ប៉ុណ្ណោះឯណាពីថាអូនស្រឡាញ់ស្មងបងនៅចងចាំទាំង